Welcome to the Voice of America in Kamai. សួស្តីអស់លោកអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះថ្ងៃប្រហ័សទី8សីហាឆ្នាំ2013ខ្ញុំបូជរិយសីសូមស្វាគមន៍លោកអ្នកពីរដ្ឋតិធានី Washington. រំដាប់តទៅនេះលោកចេងពូជិនសូមជួនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះមេដឹកនាំសាសនាវៀតណាមទៀមទាឲ្យប្រធានាធិបតីវៀតណាមធ្វើតាមកិច្ចសន្យារបស់លោកជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកស្ដីពីបញ្ហាសិទ្ធិមនុស្សមេដឹកនាំអេស៊ីបនិយាយថាការខិតខំប្រឹងប្រែងខាងការទូតទទួលបរាជ័យកងកម្លាំងសន្តិសុខយេម៉ែនបង្អាក់ផែនការរបស់ពួកអល់កេដា នៅក្នុងការផ្សាយរបស់យើងនៅព្រឹកនេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរីកាមួយស្ដីពីការជចេកដាញ់ដោលសេចក្តីព្រៀងច្បាប់លើកលែងតោសនៅក្នុងសហភាពថៃបន្តមកយើងនឹងជូនសេចក្តីរីកាមួយទៀតស្ដីអំពីគម្រោងការរបស់កោជោបលដើម្បីដោះស្រាយករណីមិនប្រកបក្តីចំនួនជាង10នៅក្នុងរយៈពេល2ថ្ងៃ អើតើមានឆ្នាំតេជោបាយឲ្យតើគោរពនៅឆ្នាំតេជោរីគឺសង្កត់ជាដោះស្រាយបានហើយហើយយើងខ្ញុំកំពុងធ្វើពីក្នុងឧស្សាហบายជឿយើងបំផុតអំពីរឿងប៉ាទីកាននិងសេចក្តីរាជការមួយទៀតស្ដីពីការប្រកាសដំឡើងប្រាក់ខែជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធក្រោយការបោះឆ្នោតភ្លាមភ្លាមតតទៅនេះលោកចេងពូចិនសូមជួនព័ត៌មានអន្តរជាតិពួកមេដឹកនាំជំនុំជាន់ខ្ពស់ខាងសាសនានៃជំនឿសាសនា5ផ្សេងផ្សេងគ្នានៅក្នុងប្រទេសវៀតណាម បានចេញសេចក្តីថ្លែងការណ៍រួមមួយដែលអំពីអ៊ុំនៀវឲ្យរដ្ឋាភិបាលទីក្រុងហាណូយគោរពដល់ការបដិញ្ញាជិត្ររបស់ខ្លួនដល់សិទ្ធិមនុស្សដោយធ្វើឲ្យស្របទៅតាមអ្វីដែលរបបនេះបានអួតអាងថាក្នុងអន្លង់ពេលនៃដំណើរបំពេញទស្សនៈកិច្ចកាលពីថ្មីថ្មីនេះរបស់ប្រធានាធិបតីយួនត្រឿងតាំងសានមកកាន់សហរដ្ឋអាមេរិកនេះមកតាមសេចក្តីវិលការរបស់ VOA ផ្នែកជាភាសាវៀតណាម នៅអន្លង់ពេលនៃការជួបប្រជុំជាមួយប្រធានាធិបតីអូបាម៉ានៅសេតវិមានកាលពីថ្ងៃទី15ខែកក្កដាប្រធានាធិបតីយូនបានបញ្ជាក់ថាសិទ្ធិមនុស្សបានត្រូវគោរពយ៉ាងខ្លាំងនៅក្នុងប្រទេសវៀតណាមហើយថារដ្ឋាភិបាលទីក្រុងហាណូយនិងរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនមានការខ្វែងគំនិតគ្នាលើបញ្ហាសិទ្ធិមនុស្សនេះមេដឹកនាំសាសនាវៀតណាមទាំងនោះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថា ហត្ថលេខីក្នុងសេចក្តីថ្លែងការណ៍សុំឲ្យរដ្ឋាភិបាលទីក្រុងហាណូយយកពាក្យសម្ដីរបស់ខ្លួនទៅអំណវត្តដោយការដោះលែងពួកអ្នកទោសមនសិការលុបចោលកិច្ចច្បាប់លេខ72ដើម្បីទប់ស្កាត់សេរីភាពនៃការនិយាយស្ដីនិងរដ្ឋបတ်ការចាយរំលេចព័ត៌មានលើបណ្ដាញព័ត៌មានសង្គមហើយអនុញ្ញាតឲ្យមានអ្នកសង្កេតការអន្តរជាតិនៅក្នុងប្រទេសវៀតណាម VO ផ្នែកជាភាសាជិនរេកាថាពួកអ្នកស្រាវជ្រាវរេកាថាករណីទី1 នៃការฉลองเมโรคุณพระศาสายថ្មីពីមនុស្សទៅមនុស្សបានលេចចេញឡើងនៅក្នុងប្រទេសជិនទស្សនាវដ្តីអង់គ្លេស The British Medical Journal បានរៀបការថាស្ត្រីអាយុ32ឆ្នាំម្នាក់បានฉลองเมโรคุณพระศาสายបាក់សែងនោះបន្ទាប់ពីការមើលថែទាំអពុករបស់អ្នកស្រីក្រោយមកអ្នកទាំងពីរបានទទួលមរណភាពព្រះមហាក្សត្រកម្ពុជា Norodom Sihamoni បានធ្វើអន្តរាគមដោយកម្រមួយកាលពីថ្ងៃពុធនៅក្នុងការបោះឆ្នោតជាតិកម្ពុជាដោយអំពាវនាវដល់គណៈបកប្រជាជនរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកសង្គ្រោះជាតិរបស់លោកសំរង្ស៊ីនិងកឹមសុខាឲ្យបន្តការពិភាក្សាគ្នារកដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយនៅសេសសល់ការអំពាវនាវនេះធ្វើឡើងគណៈពេលដែលគណៈបកនយោបាយធំធំទាំងពីរកំពុងជួបគ្នាមិនអាចរក វិធីដោះស្រ័យចិញ្ច៍តេតិននឹងការចោបប្រកានវិភិបមិនប្រកដីក្នុងពេលបោះឆ្នោតជាតិកាលពីថ្ងៃទី28ខែកក្កដាគណៈបកទាំងទីបានប្រកាសថាខ្លួនជាអ្នកឈ្នះរៀងរៀងខ្លួនហើយគណៈបកស្រុកជាតិបានបិទច្រកចរចាជាមួយនឹងគណៈបកប្រជាជនកម្ពុជាបើមិនមានការចូលអន្តរាគមពីអង្គការសហភាពជាតិសូវអង់គ្លេសលើភៀបមិនប្រកដីនោះទេ ព្រះមហាក្សត្រក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែររក្សាភាពស្ងៀមស្ងាត់និងប្រកបរបរជីវចំជីវិតជាធម្មតាដែលនេះត្រូវបានគេមើលឃើញថាជាការទប់ស្កាត់នឹងការបំមានរបស់លោកស៊ុំរ៉ាំងស៊ីថានឹងដឹកនាំមហាបាតកម្មទូតទាំងបទេសនិងលើឆាកអន្តរជាតិប្រឆាំងនឹងការលួចបន្លំសម្បត្តិជាតិដ៏សម្បំនេះ។ លោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាបានលុបចោលផែនការជួបជាមួយប្រធានាធិបតីរុស្ស៊ីវឡាឌីមៀពូទីននៅក្នុងទីក្រុងមូស្គូនៅខែក្រោយនេះកាយវិការដែលបានប្រកាសកាលពីថ្ងៃពុធម្សិលមិញបានត្រូវគេមើលឃើញថាជាការស្ដីបន្ទោសជាសាធារណៈដល់កម្រងមួយដល់រដ្ឋាភិបាលវិមានក្រឹមឡាំងព្រោះតែពួក ಮಂತ್ರಿ សេតវិមានបាននិយាយថាលោកអូបាម៉ានៅតែមានផែនការធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ី អ្នកហើយក្រោយដើម្បីចូលរួមសន្និសីទកំពូលសេដ្ឋកិច្ច20ប្រទេសនៅក្នុងទីក្រុង Saint Petersburg លោកបធានាធិបតីមានប្រសាសន៍បន្ទោទានដំណើរបំពេញទស្សនកិច្ចដែលមានរយៈពេល2ថ្ងៃទៅកាន់ប្រទេស CIS មុនពេលធ្វើដំណើរទៅកាន់សន្និសីទកំពូលក្នុងអំឡុងពេលនៅសប្តាហ៍ទី1ខែកញ្ញារដ្ឋាភិបាលរបស់លោកអូបាម៉ាមានការខឹងសម្បារទៅលើស៊ីដែលបានផ្ដល់សេចក្តីចោទកលបមកអាសនការពីសប្តាហ៍មុនដល់ Edward Snowden អាឌិនអ្នកធ្វើការតាមកិច្ចសន្យារបស់គណៈកម្មាធិការសហរដ្ឋអាមេរិកដែលបានទម្លាយសក្តីលម្អិតនៃកម្មវិធីលោកស្ដាប់ទូរិស័ពដែលធ្វើឡើងដោយសហរដ្ឋអាមេរិកនោះរដ្ឋាភិបាលអន្តរការនៃប្រទេសអេស៊ីបនិយាយថាកិច្ចខិតខំប្រឹងប្រែងដោយបេសកជនបរទេសដើម្បីសម្រុំស რულ ការបាយបាក់ខាងនយោបាយបានប្រជាឲ្យរដ្ឋាភិបាលបានចេញការປະเมินដល់ខាងមួយឲ្យពួកបាតកោប umbai ជួ បាទីនីទេពតីអន្តរការបាននិយាយការពីថ្ងៃពុទ្ធមិនសមមិនថាខ្លួនបានស្ដីមិនទុះកណបៈមូស្លីមប្រដឺហ៊ូដរបស់បាទីនីទេពតីមូហាម៉េតមូស៊ីដែលគេបានដេចញពីអំណាចចម្ពោះការបរិចម្ពោះការបរាជ័យនេះក្រៅមកនាយករដ្ឋមន្ត្រីអន្តរការលហាហ្សេមអែលបេបឡាវីបានបង្រ្ហាញខ្លួនទៅតាមកញ្ចក់ទូតទុះដោយសញ្ញាថាសក្តីសម្เร็จរបស់រដ្ឋាភិបាលដើម្បីបំបែកបាតកម្មនៃការអង្គយ២កន្លែងក្នុងរដ្ឋនីលើកា គឺជាការសម្្រាច់ចុងក្រោយពួកអាញាថោយេម៉ានិយាយថាពួកគេបានតុបស្កាត់ផែនការរបស់ពួកអល់កេដាដើម្បីរឹបអូសយកទីក្រុងទីក្រុងទី2នៅ phía ខាងត្បូងហើយនៃការវាយសង្គ្រ op លងជាចំរាញ់ប្រេងនៅអ៊ូស្ម៉ាន់នៅក្បែរនេះពួកគេនិយាយថាផែនការនេះបានពាក់ព័ន្ធនឹងការចាប់បង្ក្រប់ឬសម្រាប់ពួកជនបរទេសដែលធ្វើការនៅទីនោះផងការប្រកាសនេះបានកើតមានឡើងនៅពេលដែលสหรัฐอเมริกาបានចាប់ផ្តើមការវាយប្រហារតាមយន្តហោះគ្មានមនុស្សបើក drone ដែលគំសងសាយថាជារបស់សហរដ្ឋអាមេរិកដែលបានសម្លាប់ពូអល់កៃដាយ៉ាងហោចណាស់ក៏7នាក់នៅក្នុងប្រទីយ៍យេម៉ែនបន្ទាប់ពីមានការព្រមានពីការវាយប្រហារយ៉ាងខ្លាំងដែលបណ្ដាលឲ្យរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនបិទគ្វីបេសកកម្មការទូតនៅទូទាំងតំបន់មជ្ឈមបូព៌ានិងគ្វីបអាហ្វ្រិកការពីសប្ដាហ៍មុន ពោអញ្ញត <prosêm> so ្ត so um, <se> ោនៃប្រ <weighted> ទ <up> េសកេនញ្ញានិយាយថាជាងយិនហោះនិងបន្តហោះហៅជាធម្មតាកាពីរាជសិលថ្ងៃពុទ្ធនៅចំណត់អកាស៊ីយន្តានដ៏សំខាន់មួយបន្តពីមានអគីភ័យយ៉ាងធំមួយដែលបង្ខំឲ្យពួកមន្ត្រីបិទចំណត់អកាស៊ីយន្តាននោះណែនាំពាក្យប្រធានទេពបតីបានប្រាប់ពួកនយោបព័រាមីនថាជាងយិនហោះហោះហៅក្នុងស្រុកនិងជាងយិនហោះដឹកតំណែងនិងបន្តធ្វើឡើងវិញនៅពេលថ្ងៃខាងក្រោមនេះ គ <chat> មានការបញ្ជាក់ភ្លាមៗថាតើពេលណាជាងយន្តហោះអន្តរជាតិនឹងចាប់ផ្ដើមឡើងវិញទេអាកីភីបានផ្ទាស់ឡើងមុនពេលថ្ងៃធ្វើដំណើរកាលពីថ្ងៃពុធនៅចំណតអាកាសយានអន្តរជាតិចូមូគេនីយ៉ាតាក្នុងរដ្ឋធានីណៃរ៉ូប៊ីដែលជាមជ្ឈមណ្ឌលឆ្លងកាត់ដ៏សំខាន់មួយនៅក្នុងទបន្ដទ្វីបអាហ្វ្រិកខាងកើតការទទួលទានដំណីមិនគ្រប់គ្រាន់អាចធ្វើឲ្យអស់លោកអ្នកបរិភោគអាហារច្រើននឹងធ្វើឲ្យតំនឹងអស់លោកអ្នកឡើង ការសិក្សាថ្មីមួយប្រាប់ឲ្យដឹងថាការកត់តំនឹងគ្នានេះបណ្តាលមកពីអ្វីដែលបានកើតមានឡើងនៅក្នុងខួរក្បាលដែលมันបានគេងឲ្យបានគ្រប់ក្រាន់បញ្ហានេះបានត្រូវរកឃើញដោយពួកអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ California Berkeley សហរដ្ឋអាមេរិក ការ២ថ្ងៃពត់ម្សិលមិញរដ្ឋាភិបាលថៃបានចាប់ដើមជជែកដេញដាល់សេចក្តីព្រៀងច្បាប់ដ៏ជំរងចម្រាស់មួយដែលផ្ដល់ការលើកឡើងទោសដល់ពួកអ្នកប្រព្រឹត្តបទល្មើសដែលបានតាក់ទិនក្នុងការតវ៉ាប្រឆាំងខាងនយោបាយរហូតដល់7ឆ្នាំមុនលោកចេងពុជិនសូមជូនសេចក្តីប្រែសំរួលសេចក្តីនៃការរបស់លោករ៉ាន់ខូប៊ិនពីទីក្រុងបាងកកដែលថាសេចក្តីព្រៀងច្បាប់នោះក៏បានស្ថិតនៅក្រោមការដឹកការរិះគន់ពីអង្គការសហប្រជាជាតិនិងក្រម អង្គការសិទ្ធិមនុស្សដែរសភាថៃបានបើកការជជែកដេញដោលកាលពីថ្ងៃពុធនៅក្រំសនតិសឹកដល់តੰងរងលោកសិក្ដីព្រៀងច្បាប់លើកលែងទោសដល់ចម្រងចម្រាស់មួយនៅខាងក្រៅសភាប៉ូលីសរាប់រយអ្នកប្រដាប់ដោយដំបងបានរៀបរៀងមិនអោយចាញ់ចូលភ្លើងនៅក្បែរនោះបន្ទាប់ពីការប្រជុំមហាជននៅពេលព្រឹកក្នុងឧស្មលំភីនីកណ្ដាក្រុងបាងកកដែលបានតេកទៀងបាតុករជាង2000អ្នកហាសសេងយิ่งឡាក់ ยิ่งลักษณ์องค์ไทยยิงชั่วเสียกใดปริ้นท์แบบបានស្នើមានការលើកលែងទោសដល់ទូលលំទូលលីមួយដល់អ្នកដែលរងកាតចោទប្រកាន់ពីការប្រព្រឹត្តអุกัตកម្មក្នុងអន្លង់ពេននៃការតវ៉ាប្រឆាំងនឹងកុបកម្មដែលបានកើតមានឡើងចាប់តាំងពីថ្ងៃទី19ខែកញ្ញាឆ្នាំ2006មកនៅពេលដែលរដ្ឋបហាយោធាថៃបានទម្លាក់អតីតនាយករដ្ឋមន្ត្រី Thaksin Shinawatra ចេញពីតំណែង ល <rium> ោកស្រីជាងលាក់ឈ ින វត្តដែលជាប្អូនស្រីរបស់លោក Thaksin ជានាយករដ្ឋមន្ត្រីថៃនៅពេលបច្ចុប្បន្ននេះសេចក្តីព្រៀងច្បាប់នោះមិនរួមបញ្ចូលការលើកលែងទោសដល់លោក Thaksin ទេក៏ប៉ុន្តែពួកគណៈបកប្រឆាំងនៅក្នុងសភាជឿជាក់ថាច្បាប់នោះអាចលើកលែងទោសដល់លោកពីការមានទោសដោយសារការពុករលួយក្នុងឆ្នាំ2008ដែលជាការទ្រោះត្រាយផ្លូវសម្រាប់ឲ្យលោកវិលត្រឡប់មកកាន់ប្រទេសថៃវិញបាតកតរម្នាក់ដែលបានប្រាប់ឈ្មោះរបស់កัวថាភីង បាននិយាយថាបាតកម្មនេះសំខាន់ណាស់ដែលទីមទាឲ្យថាក់ស៊ីនប្រឈមនឹងទោសជាប់គុកដែលកាត់សេចក្តីដោយតុលាការកំពូលក្នុងឆ្នាំ2008នោះវាជា important day ដែរវាជាថ្ងៃសំខាន់ណាស់យើងជាប្រជារាធ័យមិនយល់ស្របជាមួយថាក់ស៊ីនស៊ីណាវ៉ាត់ទេពីព្រោះគាត់ត្រូវបានតុលាការកាត់ទោសរួចហើយហើយគាត់ត្រូវតែជាប់គុក អលានេបោនស្រីរបស់គាត់នឹងជាយៀមអនុវត្តច្បាប់ថ្មីដូច្នេះវាមិនត្រឹមត្រូវទេដូច្នេះมันយុត្តិធម៌ទេវាទៅជាមានន័យថាការកាត់សេចក្តីរបស់តុលាការកំពូលគ្មានន័យអ្វីទាល់តែសោះពួកអ្នកគ្រប់គ្រងសេចក្តីព្រៀងច្បាប់នោះនិយាយថាច្បាប់នោះសម្ដៅលើពួកបាតកជនដែលឋានៈទាបៗដែលប្រឈមការជាប់គុកឬការតវ៉ាប្រឆាំងតុលាការ រួមមានទាំងពួកអ្នកគមត្រនិងពួកប្រឆាំងលោក Thaksin កាលពីឆ្នាំ2006ផងលោក Thitinan Pongsuthira អ្នកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យ Chulalongkorn និយាយថារដ្ឋាភិបាលតំណងធ្វើឲ្យមានការឈានលឿនដល់សក្តិភិសាចបាបនេះពីព្រោះមានការគមត្រយ៉ាងខ្លាំងក្នុងចំណោមអ្នកគមត្ររបស់គណៈបកភឿថៃដែលគេស្គាល់ថាពួកអៅក្រហមនោះ This is something that uh, the Prime Minister and the government will have to bite the bullet on នេះជាបញ្ហាមួយដែលរដ្ឋាភិបាលត្រូវតែអត់ທំត់បើមិនអញ្ចឹងទេពួកអៅក្រហមនិងត ôi ចិត្តចម្ពោះរដ្ឋាភិបាលឲ្យពួកគេនឹងមានការរកម្មចិត្តជាមួយនឹងរដ្ឋាភិបាលហើយនៅពេលជាមួយគ្នានោះដែររដ្ឋាភិបាលដឹងថាខ្លួនត្រូវការការគាំទ្ររបស់ពួកអៅក្រហមហើយខ្ញុំគិតថាការដាក់បញ្ចូលថាសិនមិនអាចធ្វើទៅបានទេទាំងអង្គការសហប្រជាជាតិនិងអង្គការសិទ្ធិមនុស្ស Human Rights Watch បានវិសគុណសេចក្តីពេញច្បាប់លើកលែងទោះនោះដោយនិយាយថាច្បាប់នោះ អាចលើកឡើងទោះមនុស្សដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងអន្លង់ពេលនៃការចលាចលខាងនយោបាយដ៏ខ្លាំងរបស់ប្រទេសថៃនោះសេចក្តីព្រាងច្បាប់នោះបន្ទាប់ពីត្រូវបានអាននៅក្នុងសភាបន្ទាប់មកនឹងត្រូវពិនិត្យដោយគណៈកម្មាធិការមួយប្រសិនបើបើបានទទួលការអនុម័តដោយសភានិងព្រឹទ្ធសភាវានឹងក្លាយទៅជាច្បាប់នៅខែធ្នូខាងមុខនេះ ទូរទស្សន៍ឡុកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំសូមជម្រាបលោកអ្នកថាក្រៅពីផ្សព្វផ្សាយព័ត៌មានអំពីប្រទេសកម្ពុជាជាអត្ថបទនិងសំឡេងលោកអ្នកថែមទាំងអាចទតទូលព័ត៌មានជារូបភាពវីដេអូផងដែរសូមលោកអ្នកចូលទៅកាន់ kehaktumpor.youtube.com/voa-khmai-service ដើម្បីបើកមើលព័ត៌មានជាវីដេអូថ្មីថ្មីដែលរួមមានបទសម្ភាសន៍បទយកការនិងព័ត៌មានផ្សេងផ្សេងតាក់ទងនឹងប្រទេសកម្ពុជា និងពលរដ្ឋអាមេរិកកាំងដើមកំណត់ផ្លែជាថ្មីម្ដងទៀតអាសាយយថានោះគឺ youtube.com/VOAkmiservice សូមអរគុណគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទទួលរបាយការណ៍ស្ដីពីភាពមិនប្រក្រតីចំនួនជាង10ដែលបានកើតឡើងក្រោយការបោះឆ្នោតនិងរបសញ្ញកឆ្នោត មានគណៈបកនយោបាយចំនួន3បានផ្ញើរបាយការណ៍អំពីភាពមិនប្រក្រតីនេះជូនគ.ជ.ប.ហើយគ.ជ.ប.បានប្រកាសថានឹងប្រើរយៈពេល2ថ្ងៃដើម្បីដោះស្រាយករណីទាំងនេះលោកហេងរស្មីនៃ VOE រាយការណ៍ពីទីក្រុងភ្នំពេញដូចតទៅគណៈកម្មាធិការជាតិត្រៀមចំកားបោះឆ្នោតបានប្រកាសថាខ្លួនបានទទួលរបាយការណ៍ស្ដីពីភាពមិនប្រក្រតីក្រោយពីការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតចំនួនប្រមាណជាង10ករណី ហើយក៏ចូលបោះសន្យាថានឹងប្រើពេលវេលាចំនួន2ថ្ងៃចាប់ពីថ្ងៃទី8និងថ្ងៃទី9ខែមុខនេះដើម្បីដោះស្រាយបញ្ចប់ចំពោះរបាយការណ៍នេះមុននឹងសម្ដែងប្រកាសលទ្ធផលបោះឆ្នោតជាលើកដំបូងលោកទេពនិថាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបាននិយាយនៅថ្ងៃពុធនេះថាគណៈបពាជាតិនកម្ពុជាបានផ្ញើរបាយការណ៍ចំនួន4គណៈបសុគ្រូជាតិចំនួន7គណៈប្វុននីពេកចំនួន2និងអាញាធរចំនួន1 ដែលបានផ្ញើឯកសារអំពីភាពមិនប្រក្រតីក្រោយពីការបោះឆ្នោតនិងរបសញ្ញឆ្នោតមកកោជបលោកបានបញ្ជាក់ថាគណៈបកគ្រប់គ្រងអំណាចបានរៀបរបអំពីការងារដែលបានកាត់មានឡើងនៅការិយាល័យបោះឆ្នោតការរំខានការបោះឆ្នោតពីការឃោសនាក្នុងពេលបោះឆ្នោតនិងរបសញ្ញឆ្នោតចំណាយគណៈបកសង្គ្រោះជាតិបានផ្ញើមកកោជបជាបញ្ជីឯកសារនិងមានករណីខ្លះប្រហាក់ប្រហែលនឹងគណៈប្រជាជនកម្ពុជាដែរលោកបានបញ្ជាក់ថា អនុគណៈកម្មការរបស់កោជបនិងប្រੰងប្រែងដោះស្រាយចំពោះករណីនេះប្រកបទៅដោយដំណាក់ភៀបតាមពិតมันទាន់ដល់សម្្រាច់ឯកប៉ុន្តែគណៈអមការនឹងជំនិតមើលទៅបញ្ហាវាស្អីខ្លះហើយត្រូវដោះស្រាយយ៉ាងម៉េចហើយបន្តមកបានដាក់ជូនទៅកោជបកោជបសម្រេចថាត្រូវដោះស្រាយយ៉ាងម៉េចគណៈបកស្រ្គោះចិត្តបានដឹកនាំដោយលោកសោមនាក់ស៊ីនិងលោកកឹមសខាក្រោយពីការបោះឆ្នោតបានបើកយុទ្ធនាការប្រម៉ូសផោះតាំងស្ដីពីពីភាពមិនប្រក្រតីក្រោយពីការបោះឆ្នោតយ៉ាងតិច មានបណ្ដឹងចំនួនជាង10000ករណីដែលពាជ្ឈិពររតបានដាក់ពាក្យបណ្ដឹងមកទីស្នាក់ការរបស់គណៈបកលោកយឹមសវណ្ណแนะនាំពាក្យគណៈបកសង្គ្រោះជាតិបាននិយាយថាកោជបត្រូវតែដោះស្រាយអំពីភាពមិនប្រក្រតីទាំងនេះបើមិនដោះស្រាយទេនឹងមានកើតនៅបញ្ហាអអ្វីផ្សេងទៀតលោកបានបញ្ជាក់ថាយើងមិនចង់ដឹកនាំធ្វើបាតកម្មប្រឆាំងនឹងភាពមិនប្រក្រតីនេះទេតែយើងទៅទូជឲ្យកោជបត្រូវផ្ដាល់យុទ្ធធម៌សម្រាប់ការបោះឆ្នោត ហើយដោយសន្តិលីតិអង្គរបស់តកចាតាមដើម្បីជេករូបមជុលបញ្ហាអីក៏មានដំណោះស្រាយដែរឲ្យតែមានឆន្ទៈល្អឲ្យតែមានឲ្យតែមានឆន្ទៈយោបាយឲ្យតែក ورو បនឹងឆន្ទៈរីគឺប្រកាសជាដំណោះស្រាយបានហើយហើយយើងខ្ញុំកំពុងធ្វើរូបមជុលបាយជឿនបំផុតអំពីរឿងបាតកម្មប្រទេសកម្ពុជាបានបញ្ចប់ការបោះឆ្នោតជ្រើសរើសសមាជិកសភាតំណាងរាស្ត្រអាណត្តិទី5កាលពីថ្ងៃទី28ខែកក្កដាមានគណៈបកតែពីបំណកបានប្រកាសថាខ្លួន បានទទួលជ័យជំនះរៀងៗខ្លួនក្នុងចំណោមគណៈបកចំនួន8ដែលបានចូលរួមបោះឆ្នោតក៏ប៉ុន្តែមិនទាន់ដល់ពេលប្រកាសលទ្ធផលជាផ្លូវការពីក៏ចូលបေါ်ផងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបង្ហាញពីការមិនចោះសំរងគ្នាក្នុងការបង្កើតរដ្ឋាភិបាលចម្រុះគណៈបកសង្គ្រោះជាតិបានប្រកាសថានឹងដឹកនាំធ្វើមហាបាតកម្មនៅទូទាំងប្រទេសក្នុងពេលតែមួយប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតនិងទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោះចេញពីមុខដណ្ណៃ បន្ទាប់ពីលោកបានឋិតនៅលើកៅអីនេះអស់រយៈពេលជាង30ឆ្នាំដែលបង្កអំមានការរិះគន់ថាជាមេដឹកនាំយុជាងគេបំផុតដ៏កម្រមួយក្នុងពិភពលោកពីរេតនីភូមិពេញខ្ញុំ HEY អ្នកស្មី VOA លោកអ្នកក៏កំពុងតែស្ដាប់ VOA សំឡេងសារព័ត៌មានអាមេរិក VOAnews.com/khmer <coughs> រដ្ឋ anyway, ាភិបាលបានប្រកាសដំឡើងប្រាក់បៀវតដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធភ្លាមៗក្រោយការបោះឆ្នោតប្រចាំថ្ងៃប៉ុណ្ណោះមន្ត្រីសង្គមស៊ីវិលកត់ថានេះជារឿងនយោបាយប៉ុន្តែអ្នកណែនាំពីរដ្ឋាភិបាលនិយាយថានេះគឺជាគោលនយោបាយរបស់រដ្ឋដែលត្រូវអនុវត្តបន្តលោកគង្គស្ថានរដ្ឋនៃ VOE សូមជួនសេចក្តីរាយការណ៍ពីរយៈទីនេះព្រមពេញដោយតទៅនៅក្នុងពេលកំពុងរងចាំការបង្កើតរដ្ឋាភិបាលថ្មី ក្រៅពីការបោះឆ្នោតការពីជុំខែមុនរដ្ឋាភិបាលកំពុងចាំផ្ទះបានសម្រេចចិត្តដំឡើងប្រាក់បៀវត៍មន្ត្រីរាជការក្នុងកងកម្លាំងប្រដាប់អាវុធឲ្យបានទាបបំផុតត្រឹម320000រៀលប្រាក់ខែនេះស្មើនឹងប្រហាក់ប្រហែលនឹង80ដុល្លារអាមេរិកក៏ប៉ុន្តែមន្ត្រីសង្គមស៊ីវិលបានហើយសិក្ដីសម្រេចនេះថាគ្រាន់តែជាការរៀបចំឆាកនយោបាយតែប៉ុណ្ណោះនៅក្នុងអនុក្រឹត្យដែលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ការបិទថ្ងៃអង្គារទី6ខែសីហាដែល VOA សម្ដែងសារព័ត៌មានអាមេរិកទទួលបាននៅថ្ងៃនេះមន្ត្រីរាជការដែលមានក្របខ័ណ្ឌកនឹងខនឹងកងកម្លាំងប្រដាប់អាវុធដែលមានឋានន្តរៈសទី2និងទី3នឹងក្របខ័ណ្ឌកនឹងទទួលបានការดำលាំងប្រាក់ខែចាប់ពីថ្ងៃទី1ខែកញ្ញាគឺ3សប្តាហ៍ទៀតហើយការดำលាំងប្រាក់ខែនេះមិនរាប់បញ្ចូលប្រាក់បំពេញផ្សេងផ្សេងដែលមន្ត្រីទាំងនោះកំពុងទទួលបាននោះទេ បាយងទៅតាមប្រពုមនីតិមុន្រីរាជការដែលមានក្របខ័ណ្ឌគគឺជាប្រភេទកម្មករនិងបុគ្គលិករដ្ឋថ្នាក់ទៀបនៅតាមក្រសួងនិងមន្ទីរនីតិរីឯមន្ត្រីដែលមានក្របខ័ណ្ឌគគឺជាមន្ត្រីដែលមានទួនាទីខ្ពស់ជាងនេះដូចជាគ្រូបង្រៀនបឋមសិក្សាឬមន្ត្រីដែលគ្មានសញ្ញាបត្រកម្រិតឧត្តមសិក្សាជាដើមលោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកណនពាកទីស្តីការគណៈរដ្ឋមន្ត្រីបញ្ជាក់ថាការដំឡើងប្រាក់បៀវត្សមន្ត្រីរាជការនេះ ឬជាទិសដៅទុកជູ່មកហើយរបស់រដ្ឋថាភិបាលយុបាជមិនតតិបត្តិណានឹងជាទិសដៅរបស់រាជរដ្ឋថាភិបាលតាំងពីកន្លងមកហើយមិនមែនតែម្ល៉េះទេណាតើរបស់ឆ្នាំមកនេះមន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាទទួលប្រាក់ខែទីបំផុត200000រៀលឬស្មើនឹងប្រមាណជា50ដុល្លារអាមេរិកក្នុងមួយខែក៏ប៉ុន្តែប្រាក់ខែនេះត្រូវបូករួមទាំងប្រាក់ខែគោលដែលមានត្រឹមតែជាង100000រៀលតែប៉ុណ្ណោះផ្សំជាមួយនឹងប្រាក់បំណ ائد ផ្សេងផ្សេងទៀត គណៈប្រតិភូទាំងក្នុងសមាគមគ្រូបង្រៀនអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាធ្លាប់បានទាមទារឲ្យមានការដំឡើងប្រាក់ខែដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យបានទាបបំផុតត្រឹម1លានរៀលនៅក្នុងរយៈពេលចុងក្រោយនេះក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានចារាចរជាញឹកញាប់ថារដ្ឋាភិបាលមិនមានលទ្ធភាពដំឡើងប្រាក់ខែដល់កម្រិតនេះទេខណៈដែលរដ្ឋាភិបាលកំពុងតែមានគោលការណ៍ ដំឡើងប្រាក់បៀវតដល់មន្ត្រីរបស់ខ្លួនចំនួន20%ជារៀងរាល់ឆ្នាំគេបានដឹងថាតើការដំឡើងប្រាក់ខែដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធនេះកើនបានប្រមាណភាគរយនោះទេប៉ុន្តែបើយោងទៅតាមលោកក្រុងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យនៃព្រះរាជាណាចក្រកម្ពុជាឲ្យដឹងថាការដំឡើងប្រាក់ខែលើកនេះគឺជាការដំឡើងប្រាក់ខែចំនួនប្រហាក់ប្រហែលនឹង50%នៃប្រាក់ខែគោលដែលជាការដំឡើងមិនធ្លាប់មានតតតែសោះ នៅក្នុងរដ្ឋធម្មនុញ្ញខ្មែរការសម្ដែងដំណម្លងប្រាក់ខែនេះធ្វើឡើងក្រោយបន្ទាប់ពីគណៈបកជំទាស់គឺគណៈបកសង្គ្រោះជាតិបានដាក់ចេញនូវគោលនយោបាយរបស់ខ្លួនថាមន្ត្រីរាជការនឹងត្រូវដំណម្លងប្រាក់ខែរហូតដល់មួយលានរៀលឬស្មើនឹង250ដុល្លារអាមេរិកឲ្យបានទីបំផុតហើយគណៈកម្មការនឹងត្រូវដំណម្លងប្រាក់ខែដល់150ដុល្លារអាមេរិកក្នុងមួយខែហើយការដំណម្លងប្រាក់ខែនេះក៏ស្ថិតនៅក្នុងប្រតិបត្តិដែលលោកសំរងស៊ីមានដឹកនាំគណៈបកជំទាស់ បានអំពីមនីយឲ្យមានការធ្វើបាតកម្មប្រឆាំងទៅនឹងលទ្ធផលរបស់ឆ្នោតដែលលោកចៅថាមានភាពមិនប្រក្រតីជាច្រើននិងដើម្បីទម្លាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីតំណែងលោករងឈុនបានហៅការដំឡើងប្រាក់ខែនេះថាជាវិធានការយ៉ាងតក់ក្រហល់របស់រដ្ឋាភិបាល តែតំឡើងវាវត្តយ៉ាងតកហល់បែបនេះក្រំតែជារូបភាពនយោបាយរបស់ប៉ុណ្ណឹងមិនមែនថាចេតនាចង់តំឡើងចង់ដោះស្រាយឲ្យគ្រូបងរៀនម न्त्री នៅក្រមអាវាទទេពីព្រោះយើងគ្របធ្វើការទីនទាជារឿយរឿយតែច្បាប់សដ្ឋធម៌มันមានលយទេបើឡើងទៅវាធ្វើឲ្យប៉ះគល់ចលាចលអីអបបែបយ៉ាងទោះជាបែបនេះក្តីលោកផៃស៊ីផានបានច្រានចោលសេចក្តីឫគុណ ពីកងកម្លាំងប្រាក់ខែមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធថាជារឿងនយោបាយនោះប៉ុន្តែលោកបានបង្ហើបថារដ្ឋាភិបាលបានបង្ហាញអំពីវិធីសាស្ត្រនៃការដំឡើងប្រាក់ខែភេទប្រកាសស្របពេលដែលគណៈបច្ចិមទ័ពទៅតែបានសន្យាយ៉ាងណាក៏ដោយសេចក្តីសម្រេចនេះធ្វើឡើងនៅក្នុងអំឡុងពេលអន្តរការ al នៅក្នុងពេលដែលប្រទេសកម្ពុជាបានបង្កើតរដ្ឋាភិបាលថ្មីក្រោយពីការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013នេះ លោកសុកសំអឿនសាស្ត្រាចារ្យច្បាប់និងជានាយកប្រតិបត្តិនៃអង្គការក្រុមអ្នកច្បាប់កាពិសិតកម្ពុជាដែលហៅកាត់ថា CDP មានប្រសាសថារដ្ឋាភិបាលចាំផ្ទះអាចមានសិទ្ធិសម្រាប់កិច្ចការសំខាន់បែបនេះបានបើសិនជាលັດធិបតីអំណោយផលតាមគោលការណ៍ច្បាប់កាលពីថ្ងៃអង្គារទី6ខែសីហាដែរលោកឥទ្ធសំហេញរដ្ឋមន្ត្រីក្រសួងសង្គមគណិកម្មនិងអតីតយុតិជនបានប្រកាសឲ្យមានការពិចារណា អំពីការតម្លើងប្រាក់ខែគណៈកម្មការរោងចក្ខុនេនីផងដែរពីរិទ្ធធនីប្រុសពេញខ្ញុំគង់ស្ថានរដ្ឋ VOA លោកអ្នកនានកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសារព័ត៌មានអាមេរិកនៅយុគនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មាននិងសេចក្តីរបាយការណ៍ថ្មីថ្មីពីជុំវិញពិភពលោក ហើយក្នុងកម្មវិធី HelloVOA នៅយប់នេះលោកសុកសំអឿននាយកអង្ការក្រមអ្នកច្បាប់ការពារសិទ្ធិកម្ពុជានិងលោកនីចារិយាប្រធានក្រុមស្វែងអង្គត់នៃអង្ការសិទ្ធិមនុស្សអត់ហុកនិងពិភាក្សាអំពីការកម្រៀមកំហែងក្រោយការបោះឆ្នោតជាតិលំដាប់តទៅនេះលោកចេងពុជិនសូមជួនព័ត៌មានសង្ខេបបញ្ចប់ អញ្ញតោសហពលបានទៅដល់ចំណតអាកាសយានដ្ឋានទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកពីពោះតាកាកំរៀងក្របបែកនៅក្នុងការធាក់តិនជាមួយនឹងជើងយន្តហោះហោះមកពីបទីអឡង់យន្តហោះធុន USAirways ជើងលេខ777ហោះចេញមកពីទីក្រុង Sannon បានចុះចតនៅចំណតអាកាសយានដ្ឋានអន្តរជាតិទីក្រុង Philadelphia កាលពីរសៀលថ្ងៃពុធ ពលិញនឹងមន្ត្រីចំណោទអក្សរសិលានិយាយថាពួកគេមិនមានភៀកប្រកាសប្រជាអភិការគម្រាមកំហែងនេះឬសេចក្តីលំអិតថាតើការគម្រាមនេះចេញមកពីប្រភពណាទេកាលពីថ្ងៃពុទ្ធមិនស្រលមិនដែររដ្ឋាភិបាលវិមានក្រឹមឡាំងបានសម្ដែងយាករអស់អន់ចិត្តជាមួយប្រធានាធិបតីអាមេរិកអូបាម៉ាអំពីការសម្ច្រជចិត្តរបស់โลกដែលលោកចៅសុននិសិត កំពូលរបស់លោកឈួយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនប៉ុន្តែបាននិយាយថាខ្លួននៅតែប្រុងប្រៀបខ្លួនដើម្បីធ្វើកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកលើបញ្ហាទ្វីបភីគីក្នុងអន្តរជាតិលោកយូរីយូសាគូទីប្រឹក្សាទទួលបន្ទុកកិច្ចការអន្តរជាតិរបស់ប្រធានាធិបតីរុស្ស៊ីពូទីនបានប្រកបពលថា secretary សម្រាប់ចិត្តរបស់ប្រធានាធិបតីអូបាម៉ាចូលបញ្ចាំពីអសមត្ថភាពរបស់សហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍដំណាក់ជំនុំជាមួយរដ្ឋាភិបាលទីក្រុងមូស្គូដោយប្អាយលឿងមូលដ្ឋានស្មារតីនេះនៅពេលជាមួយគ្នានឹងដែរលោកនិយាយថា secretary អញ្ជើញលោកប្រធានាធិបតីអាមេរិកទៅបំពេញទស្សនកិច្ចនៅរដ្ឋធានីមូស្គូនៅខែក្រោយនៅតែរ្សាទុកដល់ដែរ ល <com> ោកអក្យលិកាទីការអង្គការសហពជាជាតិបានគិមួនបានតែងតាំងលោកមីហ្គែលដឺសេប៉ាសសូរេសអ្នកជំនាញការច្បាប់ជាតិប៉ូទុយហ្គាល់ឲ្យធ្វើជាប្រធានកិច្ចការច្បាប់ថ្មីរបស់អង្គការសហពជាជាតិលោកម៉ាទីនណេសេសគីអ្នកនាំពាក្យអង្គការសហពជាជាតិបានប្រកាសការតែងតាំងនេះកាលពីថ្ងៃពុធដើមនិយាយថាលោកសេប៉ាសសូរេសនឹងដឹក នឹងនាំបទពិសោធន៍ដ៏ច្រើនរបស់លោកមកផ្នែកច្បាប់របស់អង្គការសហប្រជាជាតិនេះលោក Sapares Card នៅក្នុងប្រទេសអង់គូឡាហើយនៅពេលថ្មីថ្មីនេះលោកជាអគ្គនាយកកិច្ចការច្បាប់នៃក្រសួងការបរទេសព័រទុយហ្គាល់ហើយនឹងជាសមាជិកតុលាការវិនិច្ឆ័យទីក្រុងឡាអេនៃប្រទេសហូឡង់ផងរដ្ឋាភិបាលរបស់លោកអូបាម៉ាកំពុងបន្តការហាមឃាត់ឬការនាំចូលធបងទូទាំងក្នុងថ្មយុគ ពីប្រទេសភូមាដែលឆ្លົບបញ្ចាំពីការព្រួយកង្វល់អំពីការពាក់ព័ន្ធរបស់កងយោធានៅក្នុងឧស្សាហកម្មដកក្វក់ដែលប្អាយលើតំបន់ព្រំដែនដែលមានចលោះនេះរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោននៅតែមានការព្រួយកង្វល់អំពីការរំលោភសិទ្ធិមនុស្សប្រជាជនជាតិភៀតតិចទាំងទួលនីតិរបស់កងទ័ពនៅក្នុងប្រទេសភូមាថ្្វីបើមានកំណាជំរងតាមបែបលទ្ធិប្រជាធិបតេយ្យក៏ដោយ មេតិវីការពីក្តីគ្រូពេទ្យវិកតជាកងទ័ពสหរដ្ឋអាមេរិកបានធ្វើទស្សនវិភាគថាបានបាញ់ទៅលើទីហ៊ាននៅបន្ទាយកងទ័ព Fort Hood ក្នុងឆ្នាំ2009នាយកដ្ឋានជន់ជាប់ចោតនេះមានចេតនាស្វាស្វែងរົບទូប្រហារជីវិតខ្លួនឯង។កម្មវិធីផ្សាយរបស់ VOAN នៅព្រឹកនេះចាប់តែប៉ុណ្ណេះ សុមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅយប់នេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមរលកវិទ្យុ25 32កំណត់សញ្ញា2និង190កំណត់សញ្ញា5មេត្រត្រូវនឹងកម្រិត11565 9325និង1575 kHz សុមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុញសួស្តី This program has come to you from the Voice of America. Washington. Welcome to the Voice of America in Kamai.